បានមានបត់មកឆ្វេងមកឯងមិនទៅដល់ណាក៏វាមានទៅដល់បានចុះពីក្រោមដីមកប្រហែល10ម៉ែត្រជម្រៅឡើងមកលើវិញចុះធ្វើពីលើពីធ្វើពីក្រោមវិញនេះចេញចោលនេះភ្លើងស្ទប Ani sợ bú sợ bán đúng không? Không học lời. Tập lọc tắc. Lát lít. Buôn riêng. Ở đám cây. Đám bắp của bạn. Nhiệm. Con đám bắp. ទីភ្លើងក្រមដៃយ៉ាងណាតាសួរពីព្រឹកណាតានេះសួរពីព្រឹកឡើងទៅមើលលើមានសភាពឡើងទៅមើលលើឯងខោសិនព្រមមើលមកចុះ
ឆ្វេងនេះដល់65ហើយបានទី3អាញាជិតឡើងមើលស្ដាត់លើឡើយឯខោសិនត្រូវមែនស្មាណាត់ជាបងណាត់ទៅមិនស្អាតនៅកន្លែងអែនខោសិនត្រង់គ្នាណាកងថ្ងៃហ្នឹងថ្ងៃអាទិត្យដូច្នេះអឺយូថតទៅហូសិនជាសរមន្ទីរឡាងមាក់សេសអឺឡាង BMW អារ៉ាមីជេរប៉ាស្ពីរី BMW នេះជាសរមន្ទីររបស់គេdoctor Jacques Chalequi
ចាញ់គូបបរកតាអំខែទូទូកតាថាហលអ៊ីនុយលេគិឈុអេឈុអាជីវងចាញ់គូបបរកតាទូបតៃកតាថាហលដល់ចូលទៅខាងក្រោយបាទមកថតស្តាតយូនគេក្រោយរដ្ឋមន្ត្រីបោះ BMW កបាច់ហូបគេថាអាមីកានូប៊ូជេនីអាតូឌីកានអាតូអូហ្រេដាកាមូខេតេកេនីម៉ូមកកាន់តែអូនេបាគីចាអេណូThank you.
ៅស្រះមុខស្រះមកលាយដើមឈើនៅអាគីទំនើបទំនើបហ្នឹងហើយគេមកហាត់គេមកហាត់កីឡាគេមកហាត់អីតែនឹងស្រួលរត់តែមកជុំហ្នឹងឯងនេះIf you were ever that be the ground ដល់ស្ថានីយ៍រថភ្លើងដល់រមើលបាត់មានហ្មងបាត់មានហ្មងនេះអូនតាមឡងនេះវេសេឡៃឡោនឡើងទៅលើនេះកន្លែងយើងអង្គុយមកគុយញ៉ាំអីនេះអូនហើយសេអត់ផងណាអ
ើមើលប្រជុំបាននេះអត់មានមកនេះកន្លែងដកលុយកាលនេះនេះនេះគេអាប់ស្តាន់ហើយហ្នឹងអោះចាលុយបានហូរមួយទាំងមួយអស់ហើយអត់ចកឡើយថាកន្លែង WC នៅកន្លែង lunch នឹងចុះទៅព្រមវិញអ្នកដាក់សញ្ញាបងនោះ